សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលចូលចិត្តរៀនដំឡើងកម្មវិធីតាម YouTube អញ្ចឹងខ្ញុំមានមេរៀនមួយគឺរបៀបដំឡើងកម្មវិធីឈ្មោះ Adobe Photoshop CSS ជាភាសាអង់គ្លេសគេហៅថា How to install Adobe Photoshop CSS Speak Khmer អញ្ចឹងយើងដើម្បីចូលទៅកាន់ដំឡើងកម្មវិធីយើងចូលរកកន្លែងដែលយើងទុកឯកសារមកអញ្ចឹងខ្ញុំបានទុកនៅក្នុងកុំព្យូទ័រខ្ញុំបើកលើកន្លែង internal ខ្ញុំមកខ្ញុំបើកកន្លែងដែលខ្ញុំទុកឯកសារកន្លែង Adobe Photoshop នេះបងប្អូនអញ្ចឹងបងប្អូនចុចបើកវាមកហើយបងប្អូនរកមើលពាក្យថា Adobe Photoshop CSS នេះនៅកន្លែងនេះអញ្ចឹងកន្លែងហ្នឹងគឺ Adobe Photoshop CSS អញ្ចឹងបងប្អូនត្រូវដំឡើងវាអានេះជា file ISO អញ្ចឹងបងប្អូនត្រូវ mount វាដល់មកស្ដាំមកហើយបងប្អូនយកពាក្យថា mountក្រោយមកហើយរត់ចូលនៅកន្លែងដែល mount auto អញ្ចឹងបងប្អូនត្រូវចុចលើ file setup ដោយមកស្ដាំយកពាក្យថា run as admin administrator ហើយបងប្អូនឃើញផ្ទាំងនោះមួយហើយយកពាក្យថា yes ហើយបងប្អូនរងចាំវាបន្តិចទៅបន្តទៀតបងអត់មានសេរីយទេណាអញ្ចឹងបងអត់មានសេរីយទេបងប្អូនត្រូវតែយកពាក្យថា try អញ្ចឹង try នេះគឺហៅ I want to try Adobe Photoshop CSS for limited time អញ្ចឹងវាបង្ហាញពីយើងប្រើហ្នឹងតាមរយៈពេលថ្ងៃអញ្ចឹងវាមានសុខភាពដល់30ថ្ងៃឬក៏90ថ្ងៃអញ្ចឹងបងប្អូនមានសេរីយមានលុយទិញ Adobe ទិញសេរីយពីក្រុមហ៊ុន Adobe Photoshop អញ្ចឹងបងប្អូនអាចមានសុខភាពរហូតបានយូរតែខ្ញុំអត់មានសេរីទេខ្ញុំប្រើជាពាក្យ try ក្រោមហ្នឹងហើយបងប្អូនយកពាក្យ try យកមួយទៀតគឺ I accept ចឹងខ្ញុំមើលការណែនាំបន្តិចចឹងបងប្អូនយកពាក្យ I accept មកហើយបងប្អូននេះដោយសារខ្ញុំជាប់អ៊ីនធឺណិតណាចឹងបងប្អូនត្រូវតែបិទអ៊ីនធឺណិតចេញចឹង disable ចេញមកចឹងបងប្អូនបែរទៅវិញសាក់នេះដល់ហើយនេះចឹង again ចឹងបងប្អូនយកពាក្យ try ហើយបងប្អូនយកពាក្យ accept ហើយបងប្អូនឃើញហើយវាមានអី Adobe Photoshop CSS 64 bit ហើយនឹង Adobe Photoshop CSS ចឹងអាក្រោមនេះមាន64 bit ទេចឹងមានតែ32 bit ស្មើដល់ x86 ចឹងបងប្អូនចង់តម្លើងទាំងពីរបងប្អូនគ្លីកទាំងពីរទៅនឹងតែប៉ុណ្្នឹងឯងចឹងខ្ញុំអត់មានទេខ្ញុំតម្លើងតែម៉ាស៊ីនខ្ញុំគឺ Windows 64ចឹងខ្ញុំដក32ចេញដើម្បីឲ្យធូរម៉ាស៊ីនតិចកុំឲ្យច្រើនពេកចឹងកន្លែងគ្លីកនេះគឺបងប្អូនត្រូវគ្លីកទាំងអស់ហើយបងប្អូនរើសត្រង់ language ចឹងត្រង់ language នេះគឺបងប្អូនរើសយកពាក្យថា English ហ្នឹងមកចឹងជាភាសាដើមរបស់វាហើយកន្លែងនេះចឹងវាមានទំហំទៅដល់ 1G 1.2G GBចឹងវាបានតម្លើងក្នុងកម្មវិធីមួយគឺ Try C កន្លែងមួយ Try C program file នៅក្នុង Adobe ទៅទេហើយបងប្អូនចូលក្នុងហ្នឹងឃើញហើយបន្តទៀតបងប្អូនយកពីដែរ install តែម្ដងហើយរងចាំរយៈពេលយូរបន្តិច
នេះបងប្អូនក្រោយវា install ចប់បងប្អូនត្រូវតែចុចលើពាក្យថា close ខាងក្រោមនេះហើយបន្តទៀតបងប្អូនត្រូវ copy grade ដែលក្នុង Adobe Photoshop copy ដាក់ក្នុង open file location របស់ Adobe Photoshop អញ្ចឹងបងប្អូនចូលទៅកាន់កន្លែងបងប្អូនទុកមិញតែមកនេះឃើញ grade ហើយបងប្អូន copy ទុកមកហើយបងប្អូនទៅបើកន្លែងដែល Adobe Photoshop នៅទីណាបងប្អូនចុចលើ start នេះមក start ហើយយកទៅដល់ all app ឬក៏ all program នៅលើ Windows 7ហើយបងប្អូនរកឃើញហើយគឺពីថា Adobe Photoshop CS6 នេះខាងក្រោមនេះអញ្ចឹងបងប្អូនមកស្ដាំហើយយកពីថា open file location តាមទៀតបងប្អូនអត់តដល់ហើយបងប្អូនទៅការ send to លើ desktop ហ្នឹងបងប្អូនមកស្ដាំយកពីថា send to desktop ដើម្បីងាយស្រួលក្នុងការបើកលើក្រោយទៀតអញ្ចឹងបងប្អូនឃើញហើយកន្លែងនេះចឹងបងប្អូនមកស្ដាំលើវាមកហើយយកពីថា open file location ហើយបងប្អូនយកពីថា pass កន្លែងហ្នឹងមកហើយយកពីថា pass ខាងក្រោមនេះហើយយកពីថា continue មកហើយបន្តទៀតបងប្អូនយកពីថា pass ខាងក្រោមនេះបងបើកវាមកហើយបង copy grade យកអញ្ចឹងបងប្អូនមាន Windows 32បងប្អូនតម្លើងលើ Windows 32 Windows បងប្អូនមាន64យកតម្លើង64មកអញ្ចឹងបើសិនខ្ញុំមាន64 bit អញ្ចឹងខ្ញុំបើកបើសិន64ហើយ copy grade នឹងមួយមកផាច់នឹងមួយមកហើយបងប្អូនយកពីថា copy ហើយបងប្អូនផាសលើកន្លែងដែលបងប្អូនបានមកស្ដាំយកពីថា open file location មុនហ្នឹងហើយបងប្អូនយកពីថាផាសមកតែហាមយកពីផាសជា shortcut វានាំឲ្យតែមានមេរោគច្រើនអញ្ចឹងបងប្អូនផាសកន្លែងនេះធម្មតាមកហើយយកពីថា replace the file in destination ចឹងបងយកនឹងមកហើយយកពេល continue ហ្នឹងហើយបងប្អូនឃើញ grade នេះមួយបងប្អូន run វាមកស្ដាំយកពេល run as admin administrator ហើយបងប្អូនយកពេល yes ក្រៅពីនេះហើយវាទៀមទីដល់អ៊ីនធឺណិតអញ្ចឹងបងប្អូនបាច់ចាំទៅតាមវាទេហើយបងប្អូនយកពេលខ្វាយចោលមកបាត់ចោលអស់ចឹងបងប្អូនតេស្តសាក់ run កម្មវិធីនឹងមួយមើលនេះចង់បើកវាមកនេះហើយជាកម្មវិធី Adobe Photoshop CS6 ដែលខ្ញុំបានតម្លើងមិញនេះហើយជា clip វីដេអូមួយជាលើកដំបូងដែលខ្ញុំកំពុងតែរៀននិយាយនឹងសាកល្បងនិយាយតែបើសម្លេងពីរោះឬក៏មិនពីរោះបងប្អូនសូមកុំមកកាន់អានេះអាចជាសម្លេងធម្មជាតិមនុស្សទេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្្នឹងឯងសូមអរគុណបើបងប្អូនពេញចិត្តវីដេអូមួយនេះបងប្អូនជួយ subscribe ហើយនិង like share ផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអញ្ចឹងបាទសូមអរគុណ